ជំងឺរលាកសួតដែលបង្កឡើងដោយមេរោគកូវីដ -19 ប្រភេទថ្មីបាននឹងកំពុងឆ្លងរាលដាលទៅកាន់មនុស្សជាច្រើនពាន់នាក់នៅតាមបណ្ដាប្រទេសមួយចំនួនលើពិភពលោកដែលវីរុសប្រភេទថ្មីនេះមានប្រភពចេញពីទីក្រុងអ៊ូហានខេត្តហឺបៃភាគកណ្ដាលប្រទេសចិនដែលវីរុសប្រភេទថ្មីមួយនេះកំពុងបង្កជាក្តីបារម្ភយ៉ាងខ្លាំងដល់ពិភពលោកទាំងមូលអ៊ូហានគឺជាទីក្រុងធំមួយនៃខេត្តហឺបៃមានប្រជាជនសរុបជាង10លាននាក់បច្ចុប្បន្នបើយោងតាមសារព័ត៌មានបរទេសផ្សាយឲ្យដឹងថាអាញាធិបតេយ្យបានចេញបំរាមបិទទីក្រុងនិងខេត្តនេះទាំងមូលដោយមិនអាចឲ្យមានការធ្វើដំណើរចេញចូលដោយសេរីទៀតនោះឡើយគិតមកដល់ពេលនេះមិនដល់រយៈពេលមួយខែផងមេរោគកូវីដ -19 ប្រភេទថ្មីនេះត្រូវបានរកឃើញមួយករណីនៅក្នុងខេត្តព្រះសីហនុនៃប្រទេសកម្ពុជាដែលរកឃើញទៅលើជនជាតិចិនម្នាក់ដែលបានធ្វើដំណើរចេញពីទីក្រុងអ៊ូហានឆ្ពោះមកកាន់ខេត្តព្រះសីហនុនេះបើតាមការបញ្ជាក់ពីឯកឧត្តមសាស្ត្រាចារ្យមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលដែលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីប្រលប់ថ្ងៃទី27ខែមករាឆ្នាំ2020កន្លងមកនេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាគិតមកត្រឹមម៉ោង3រសៀលនៃថ្ងៃទី27ខែមករាឆ្នាំ2020នេះក្រសួងបានស្រាវជ្រាវរកឃើញមានការបញ្ជាក់វិទ្យាស្ថានប៉ាស្ទ័រកម្ពុជានៅករណីវិជ្ជមានវីរុសកូវីដ -19 ប្រភេទ2019 nCoV នៅលើបុគ្គលជនជាតិចិនម្នាក់ឈ្មោះចាជិនហួរភេទប្រុសអាយុ60ឆ្នាំធ្វើដំណើរមកពីទីក្រុងវូហានជាមួយក្រុមគ្រួសារ4នាក់ដែលសម្ណាក់បានយកមកធ្វើវិភាគទាំង4នាក់មានវិជ្ជមានវីរុសកូវីដ -19 តែម្នាក់គាត់គឺលោកចាជិនហួរឯកឧត្តមសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានឲ្យដឹងទៀតថាអ្នកជំងឺជាជនជាតិចិននោះឈ្មោះចាជិនហួរភេទប្រុសអាយុ60ឆ្នាំធ្វើដំណើរជាមួយក្រុមគ្រួសារដែលមានសមាជិក4នាក់ក្រុមគ្រួសារនេះបានចេញដំណើរពីទីក្រុងអ៊ូហានមកកាន់ខេត្តព្រះសីហនុកាលពីថ្ងៃទី23ខែមករាហើយបានចេញរោគសញ្ញាគ្រុនក្តៅហៀសំបោរនៅថ្ងៃទី25មករាអាជ្ញាធរខេត្តព្រះសីហនុបានយកវត្ថុវិភាគទៅវិភាគនៅវិទ្យាស្ថានប៉ាស្ទ័រកាលពីថ្ងៃទី26មករាហើយនៅថ្ងៃទី27មករាក៏បានរកឃើញថាវិជ្ជមាននៅវេលាម៉ោង3រសៀលបន្ទាប់ពីទទួលបានព័ត៌មានពីអាដាមគួយចម្រើនអភិបាលនៃគណៈភិបាលខេត្តព្រះសីហនុនៅថ្ងៃទី26ខែមករាឆ្នាំ2020អាជ្ញាធរខេត្តរួមជាមួយនឹងលោកស្រីប្រធានមន្ទីរសុខាភិបាលខេត្តព្រះសីហនុព្រមទាំងមន្ត្រីឆ្លើយតបបន្ទាន់របស់មន្ទីរសុខាភិបាលខេត្តព្រះសីហនុបានធ្វើការយ៉ាងសកម្មក្នុងការស្រាវជ្រាវរកករណីខាងលើនេះហើយបានខាងលើនេះហើយបានរកឃើញថាគាត់កំពុងស្នាក់នៅសណ្ឋាគារ Queen Co ក្រុងព្រះសីហនុបន្ទាប់មកក្រុមការងារសុខាភិបាលខេត្តព្រះសីហនុបានយកវត្ថុវិភាគស្របតាមលក្ខណៈបច្ចេកទេសដែលបានណែនាំដោយក្រសួងសុខាភិបាលនៅថ្ងៃដដែលនឹងបានបញ្ជូនវត្ថុសម្ណាក់ពីចំណោះកំពង់ករបស់បុគ្គលទាំង4នាក់ខាងលើមកធ្វើវិភាគនៅមន្ទីរពេទ្យវិទ្យាស្ថានប៉ាស្ទ័រកម្ពុជា
នៅរសៀលម៉ោង3ថ្ងៃទី27ខែមករាឆ្នាំ2020លទ្ធផលវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានបញ្ជាក់ថាសំណាក់វិភាគមន្ទីរពិសោធន៍របស់លោកចាជិនហួរមានវិជ្ជមានមានវីរុសកូវីដថ្មី2019 nCoV បច្ចុប្បន្ននេះតាមការអង្កេតតាមដានរបស់ក្រុមគូពេទ្យស្ថានភាពជំងឺមានសភាពនឹងណោមានតែរោគសញ្ញាផ្ដាសាយធម្មតាប៉ុណ្ណោះហើយក្រុមគ្រួសារគាត់ក៏មិនទាន់រកឃើញថាមានសញ្ញាពាក់ព័ន្ធនឹងបញ្ហាសុខភាពពួកគាត់ណាមួយនៅឡើយដែរតាមរយៈការផ្ដល់ប័ណ្ណសម្ភារជាមួយទូរទស្សន៍ព័ត៌មាន BTV លោកវេជ្ជបណ្ឌិតលីសុវណ្ណប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលបានមានប្រសាសន៍ថាប្រភេទមេរោគកូវីដ -19 ថ្មីនេះត្រូវបានរកឃើញដំបូងនៅថ្ងៃទី7ខែមករាឆ្នាំ2020នៅទីក្រុងអ៊ូហានខេត្តហឺប៉ៃប្រទេសចិនក្នុងហាងលក់គ្រឿងសមុទ្រមួយកន្លែងប៉ុន្តែគេនៅមិនទាន់ដឹងថាមេរោគជំងឺប្រភេទថ្មីនេះមានប្រភពមកពីណាឲ្យពិតប្រាកដនៅឡើយនោះទេជំងឺមេរោគលាកសួតបង្កឡើងដោយមេរោគកូវីដ -19 ហ្នឹងវាជាមេរោគដែលចម្លងមកពីសត្វតែគាត់បច្ចុប្បន្ននេះយើងអត់ទាន់ដឹងថាប្រភពសត្វនោះមកពីសត្វអ្វីពិតប្រាកដទេគឺតែចេញពីសត្វព្រៃហើយតាមពិតអាការដែលចម្លងរោគពីមនុស្សមកពីសត្វព្រៃមិនមែនជាលើកទី1ទេយើងធ្លាប់កើតមានកាលឆ្នាំ2003ជំងឺសាបាទហើយ2004ជំងឺផ្ដាសាយបាក់សីរហូត2015ហ្នឹងហើយនឹងជំងឺរលាកផ្លូវដង្ហើមមជ្ឈមពាដែលឆ្លងពីសត្វអូតបាទអញ្ចឹងមានភាគច្រើននៃជំងឺច្រើនតែឆ្លងពីសត្វហើយយកដោយឡែកជំងឺរលាកសួតបង្កឡើងដោយកូវីដ -19 ប្រភេទថ្មីហ្នឹងយើងប្រទេសចិនហ្នឹងបានរាយការណ៍ពីការរកឃើញករណីដំបូងហ្នឹងនៅចុងខែធ្នូឆ្នាំ2019បាទហើយជំងឺនេះបានរាតត្បាតបាទនៅក្នុងទីក្រុងវូហានខេត្តហ៊ូប៉េប្រទេសចិនហើយគេបានបញ្ជាក់ថាប្រភពចម្លងគឺក្នុងទីផ្សារមួយក្នុងទីក្រុងវូហាននោះបាទប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលដដែលក៏បានឲ្យដឹងទៀតថារោគសញ្ញាជំងឺរលាកសួតកូវីដ -19 ប្រភេទថ្មីនេះរួមមានផ្ដាសាយហៀរសំបោរក្អកហត់ពិបាកដកដង្ហើមឈឺក្បាលនិងក្តៅខ្លួនខុសប្លែកពីធម្មតាជាដើមដូច្នេះប្រសិនបើមានអាការៈអស់ទាំងនេះសូមប្រញាប់ទៅកាន់មណ្ឌលសុខភាពដែលមាននៅជិតផ្ទះរបស់បងប្អូនជាបន្ទាន់ដើម្បីពិនិត្យរោគមើលចាត់ទុកថាជាករណីមួយដែលយើងត្រូវយកចិត្តទុកដាក់ខ្ពស់ហ្នឹងគឺអ្នកជំងឺហ្នឹងគឺត្រូវតែមានគ្រុនក្តៅលើសពី38អង្សាគាត់មានសញ្ញាផ្លូវដង្ហើមដូចជាក្អកឈឺកឬមួយក៏ហត់ហ្នឹងហើយគាត់ត្រូវតែមានប្រវត្តិមកពីប្រទេសកន្លែងផ្ទុះបាទកន្លែងផ្ទុះគឺមកពីទីក្រុងវូហានបាទនៃប្រទេសចិនបាទក្នុងកំឡុង14ថ្ងៃមុនចេញរោគសញ្ញាយើងចាត់ទុកថាជាបុគ្គលដែលយើងតម្រូវឲ្យធ្វើអង្កេតយកវត្ថុភាគដើម្បីមើលថាតើគាត់មានឬមិនមានមេរោគថ្មីនេះបាទស្របពេលដែលមេរោគកូវីដ -19 ប្រភេទថ្មីនេះបានរកឃើញនៅក្នុងប្រទេសកម្ពុជាក្រសួងសុខាភិបាលបានបង្ហាញនៅសារអប់រំសុខភាពសំខាន់ៗ
ជាវិធានការការពារសុខភាពពីការឆ្លងជំងឺរលាកសួតប្រភេទថ្មីដែលបង្កឡើងដោយវីរុសកូវីដ-19ទៅដល់ប្រជាជនកម្ពុជាទាំងអស់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់បន្ទាប់ពីបានរកឃើញមានមួយករណីនៅខេត្តព្រះសីហនុកាលពីថ្ងៃទី27ខែមករាឆ្នាំ2020ដោយអនុវត្តនៅវិធានការដូចតទៅជាវៀងប៉ះពាល់ចិត្តស្និទ្ធជាមួយអ្នកជំងឺផ្លូវដង្ហើមស្រួចឬអ្នកជំងឺដែលសង្ស័យ2លាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតពិសេសបន្ទាប់ពីការប៉ះពាល់ដោយផ្ទាល់ជាមួយអ្នកជំងឺឬបរិស្ថានជុំវិញគាត់3ជៀសវាងប៉ះពាល់ចិត្តស្និទ្ធឬនៅទីផ្សារកសិដ្ឋានដែលមានសត្វរស់ឬសត្វព្រៃឬកន្លែងដែលគេដឹងថាមានវីរុសកំពុងចរាចរចាំបាច់ត្រូវលាងដៃឲ្យបានទៀងទាត់មុនពេលនិងបន្ទាប់ពីការប៉ះពាល់សត្វវត្ថុផ្សេងៗដែលអាចជាប្រភពចម្លងរោគ4ប្រកាន់ខ្ជាប់នៅការអនុវត្តអនាម័យស្អាតនិងសុវត្ថិភាពម្ហូបអាហារដូចជាពិសាអាហារដែលចម្អិនឆ្អិនល្អជាពិសេសសាច់និងសុទ្ធ5អ្នកមានរោគសញ្ញាជំងឺផ្លូវដកដង្ហើមស្រួចត្រូវទប់មាត់និងចំណោះពេលក្អកឬក្រដាស់ដោយកន្សែងក្រមាឬក្រដាស់ជូតមាត់7ត្រូវប្រកាន់យកនៅអនាម័យដៃស្អាតអនាម័យផ្លូវដង្ហើមខ្ទប់មាត់និងចំណោះពេលក្អកឬក្រដាស់លាងដៃបន្ទាប់ពីប៉ះជាមួយនឹងទឹករំអិលពីផ្លូវដកដង្ហើមនិងរក្សាចម្ងាយច្រើនជាង1ម៉ែត្រពីបុគ្គលដែលមានរោគសញ្ញាផ្លូវដង្ហើមស្រួចស្រាវជាដើម8បុគ្គលិកសុខាភិបាលដែលផ្ដល់ការថែទាំអ្នកជំងឺត្រូវប្រកាន់ខ្ជាប់ទៅវិធានការបង្ការការចម្លងរោគក្នុងគ្រឹះស្ថានសុខាភិបាលឲ្យបានមកចាត់និងត្រឹមត្រូវតាមបច្ចេកទេសសុខាភិបាលដើម្បីជៀសវាងការឆ្លងជំងឺនេះមកបុគ្គលខ្លួនឯងដែលជាបុគ្គលិកសុខាភិបាល9ប្រសិនបើមានសង្ស័យថាឆ្លងជំងឺរលាកសួតដោយវីរុសកូវីដ-19ប្រភេទថ្មីនេះមានរោគសញ្ញាដូចគ្រុនក្តៅលើសពី38អង្សាសេនិងមានរោគសញ្ញាមួយយ៉ាងតិចក្នុងចំណោមក្អកហៀសំបោជាបំពង់កនឹងហើមក្លីនឹងពិបាកដល់នឹងហើមនឹងមានប្រវត្តិធ្វើដំណើរមកពីប្រទេសចិនដោយប៉ះពាល់ជាមួយអ្នកដំណើរអ្នកជំងឺផ្លូវដង្ហើមប៉ះពាល់ជាមួយសត្វឈឺក្នុងអំឡុង14ថ្ងៃមុនចេញរោគសញ្ញាឬដល់បានប៉ះពាល់ជាមួយនឹងអ្នកស្លាប់ដោយសារជំងឺផ្លូវដង្ហើមស្រួចស្រាវមិនដឹងអំពីអត្តសញ្ញាណប្រភេទនៃរោគច្បាស់លាស់ត្រូវបញ្ញាប្រាយការតាមទូរស័ព្ទតនហេតុការ115បន្ទាប់ពីក្រសួងសុខាភិបាលបានបង្ហាញសារអប់រំសុខភាពសំខាន់សម្រាប់ការពារសុខភាពពីការឆ្លងជំងឺរលាកសួតប្រភេទថ្មីដោយវីរុសកូវីដ-19នេះក្នុងនោះក្រសួងអប់រំយុវជននិងកីឡាក៏បានផ្សព្វផ្សាយបន្តទៅដល់គ្រឹះស្ថានសិក្សានានាផងដែរជាក់ស្ដែងកាលពីថ្ងៃទី28ខែមករាឆ្នាំ2020កន្លងទៅនៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននានាមួយចំនួនបានចូលរួមធ្វើសកម្មភាពទប់ស្កាត់ការឆ្លងវីរុសថ្មីនេះនៅតាមគ្រឹះស្ថានសិក្សារបស់ខ្លួនដោយលើកទឹកចិត្តឲ្យបុគ្គលិកនិងសិស្សានុសិស្សពាក់ម៉ាស់ការពារជាប្រចាំលាងសម្អាតដៃនិងការវាស់ស្ទង់សីតុណ្ហភាពក្នុងខ្លួនមុនពេលពួកគេចូលថ្នាក់រៀនជាដើមទឹកដែលកូនសិស្សកំពុងតែលាងនេះគឺជាអាកុលដែលជាសារធាតុមួយអាចសម្លាប់មេរោគបានដែលក្រសួងសុខាភិបាលប្រកាសឲ្យស្ថាប័នរបស់
រដ្ឋយើងក៏ដូចជាទាំងសាធារណៈទាំងឯកជនឲ្យយកចិត្តដាក់ទៅលើការងារអនាម័យកម្រិតខ្ពស់ដោយសារយើងក៏ក្នុងស្ថានភាពនេះប្រទេសយើងក៏ដូចជាពិភពលោកកំពុងតែប្រួយបារម្ភទៅលើការរីកសាយឆ្លងនៅមេរោគថ្មីដែលយើងហៅថាកូវីដ-19ហើយសម្រាប់សាលាជំនាន់ថ្មីយើងវិទ្យាល័យវិទ្យាសាស្ត្រនេះយើងបានគិតថាយើងត្រូវតែការពារឲ្យបានល្អទៅលើសុខភាពសុខមាលភាពរបស់កូនសិស្សដូច្នេះយើងក៏បានចាត់ចែងទិញអកលទិញយកមកលាងឲ្យកូនសិស្សយើងលាងដៃជាប្រចាំមុនពេលចូលរៀនក៏ដូចជាមុនពេលញ៉ាំនិងក្រោយពេលញ៉ាំអាហារជាដើមចាខ្ញុំពាក់ម៉ាស្កលាងដៃគឺដើម្បីការពារពីការឆ្លងនៃវីរុសថ្មីគឺគេហៅថាកូវីដ-19វីរុសចាខ្ញុំព្រួយបារម្ភដែរទោះបីគេថាអត់ទាន់ឆ្លងដល់ប្រទេសយើងជាច្រើនណាស់ក៏ដោយក៏ប៉ុន្តែក៏យើងត្រូវការពារទុកជាមុនដែរចាគឺយើងត្រូវការពារជៀសវាងការវាកាន់តែធ្ងន់ឡើងវាពិបាកក្នុងការព្យាបាលគឺយើងត្រូវធ្វើអីក៏ដោយត្រូវលាងដៃឲ្យស្អាតមុនញ៉ាំអីត្រូវលាងដៃឲ្យស្អាតឬក៏ធ្វើអីមួយហើយបន្ទាប់ពីហ្នឹងគឺត្រូវលាងដៃហើយនាំគ្នាពាក់ម៉ាស់ហើយនិយាយទៅគឺនាំគ្នាស្អាតទាំងអស់គ្នាជៀសវាងការឆ្លងនៃវីរុសហ្នឹងត្រូវសាមគ្គីគ្នាបាទយើងបើយើងនិយាយគឺថាយើងត្រូវរួមកម្លាំងគ្នាដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺនេះបាទសូមជម្រាបថារហូតមកដល់ពេលនេះនៅមិនទាន់មានថ្នាំឬវ៉ាក់សាំងបង្ការការពារជំងឺនេះនៅឡើយបច្ចុប្បន្នមេរោគកូវីដ-19ប្រភេទថ្មីនេះបាននឹងកំពុងបន្តរីករាលដាលនៅក្នុងទីក្រុងអ៊ូហានខេត្តហឺប៉ៃនៃសាធារណរដ្ឋប្រជាមានិតចិននិងបានរីករាលដាលទៅដល់បណ្ដាប្រទេសផ្សេងៗជាច្រើនទៀតនៅលើពិភពលោក។